បងប្អូនទាំងអស់គ្នាបាទមើលអច្ចៈចាំញាក់ផ្លោកបាទគាត់នេះមានឈ្មោះថាកាត្រីតបាទហើយគាត់គឺជាប្រពន្ធចុងរបស់ក្រពើឆារ៉ាវ៉ាន់បាទដែលសប្តាហ៍ថ្ងៃគាត់មានទីលំនៅនៅក្នុងសមុទ្រអាត្លង់តិចគាត់ប្រកបមុខរបរជាអ្នកលក់លេតាមអនឡាញបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Like ដើម្បីគាំទ្រពេញទំហឹងពេញផ្លោកទៅដល់កញ្ញាអូច្រឡំកញ្ញាទៅដល់អ្នកស្រីបាទអ្នកស្រីកាត្រីតបាទប្រពន្ធចុងរបស់ក្រពើឆារ៉ាវ៉ាន់បងប្អូនទាំងអស់គ្នាបាទមើលតែកតុយរបស់បាទអូខេតាឥឡូវ Let's goបាទហើយបងប្អូនទាំងអស់គ្នាសុខសប្បាយឬទេបាទចំណែកខ្ញុំគឺសុខហើយនឹងសប្បាយហើយទុកនឹងគឺដើរដំណើរគ្នារីបងប្អូនអើយបាទហើយទៅមកស៊ីមីហលរីអាចឡើង2ថ្ងៃបងប្អូនអើយណែហើយរៀងបាទហើយរៀងបាទដាក់មីហលដាក់អាឡូវេ4បាទដាក់អាកម្រិត4បាទហើយមានអីណាបងប្អូនណៃក៏ហាយគូតចង់ងាប់អូខេបាទនិយាយលេងគេបងប្អូនទាំងអស់គ្នាបាទនិយាយលេងបន្លំមែនឡាបាទអាយ៉ាអាយ៉ូចែកកទិតតចែកកទិតតែកទិតអាយ៉ាអាយ៉ាមនុស្សមកភពកាយអាយ៉ាចែកទិតលេងអីយ៉ាលេងសាច់មែនអេអេណាប់មួយបាទអូខេអូខេអូខេចំបាច់គុតអើយតគុតផ្លាត់ផ្លាត់លឹងឯម្ដងអូអីចែកកទិតមិនធំដែរបងប្អូនទាំងអស់គ្នាគាត់បាញ់លោះអាសប៉េះគុតបាទផ្លាត់ផ្លាត់ផ្លាត់លឹងបាទអូខេបាទអូខេបាទអូយ៉ាយ៉ាឃើញបាទចែកទៀតតបាទទៀងកំភ្លើងតបផ្លាប់អូណក100បងប្អូនទាំងអស់គ្នាបាទអូខេបាទយើងសូមបញ្ជាក់បន្តិចបាទអានេះគឺជាការបាញ់ solo vs ដូបាទគឺបាញ់មួយទល់ពីរបងប្អូនទាំងអស់គ្នាបាទគឺខ្ញុំមួយគេពីរបងប្អូនទាំងអស់គ្នាបាទអូខេបាទខ្ញុំចង់សាកមើលវាមិនដែរអាទឹកដៃមួយទល់ពីរបាទអីអីយ៉ាយ៉ាជួយជួយគ្នាជួយនឹងពងពងពងផ្លឹងអូយអូខេបាទណក់ទៀតហើយបាទអូខេអូខេអូខេអាយ៉ាចូលទៅអាពេលវាញ់មួយថ្ងៃអត់អត់ឈឺបាទអូខេអូខេអូខេអូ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 បាទអូខេបាទទាញកំភ្លើងដុំមើលភ្លឹបបាទនរណារមនឹងវិញអូខេបាទឃើញមកឃើញមកឃើញនឹងច្បាស់ចេះបាទឃើញនឹងកំពុងជុះនោមបាទកំពុងឆក់បាញ់នោមឡើងទៅលើបាទអូខេបាទឥឡូវចែកកទីគាត់អីយ៉ាឃើញហើយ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 នោះហើយអញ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 មិនមិនចំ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 អីយ៉ាចំអេអូបាទបាញ់អត់ណោះទេបងអូទាំងអស់គ្នាបាទឥឡូវគឺយើងទៅតែម្ដងបាទតោតែម្ដងបាទអូខេអូខេចែកចែកចែកទៀតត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 អូខេបាទអត់មួយហើយបងប្អូនទាំងអស់គ្នាបាទមួយហើយបាទមួយហើយអូខេអាយ៉ាយ៉ាគ្នាគេតទៀតគ្នាគេរះអាយ៉ាគ្នាគេមកសងសឹកឯបាទអូខេនរណារោបាទសុំមើលមុខគ្នាគេតិចមើលបាទបាទអូខេបាទលេងចាំមើលបាទចាំមើលគ្នាគេអត់ទៅចេញមុខមកបាទចេញមុខមកគឺតែផ្លាប់ផ្លឹងអាម្ដងបាទឥឡូវយើងដាក់ឈ្មោះមួយសិនបាទបាទចែកកត្រីតបាទធ្ងន់ដាក់កតុយនេះបាទកតុយវែងបាទអូខេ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 អូអូតុកតុកអូអើណៃបងប្អូនទាំងអស់គ្នាបាទក្រុមដួលក្រចេងអូនដោះឆ្ងាយក្រុងបែងដងបងលងសម្រាប់ពោផងព្រឹមព្រៃ
អូខេបន្ទាប់ពីបាញ់គេងាប់អាយ៉ាត្រត់ធ្លាក់ក្បែរអាយ៉ាអូខេអូយ៉ាឃើញមនុស្សមួយអូខេបាទអាយ៉ាត្រូវហើយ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 ត្រូវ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 អញអាយ៉ាយេណូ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 អូខេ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 មកយ៉ាយមកណុកព្រួយអូខេបាទអូខេអូខេអូខេបងប្អូនទាំងនេះបាទណុកដោយស្វ័យប្រវត្តិតែម្ដងបងប្អូនទាំងអស់គ្នាបាទបាទឥឡូវខ្ញុំអត់តាន់ថែមអាចមើលគ្នាគេមកអាយ៉ាគ្នាគេមកហើយមកមែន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 អាយ៉ាអូពិតជាអស្ចារ្យទេដាក់រនាំងទៀតបាទដាក់រនាំងបាទអូខេដាក់រនាំងអត់បញ្ហាបាទអត់បញ្ហាអត់បញ្ហារឿងគេបាទងាប់ឡើយបាទងាប់ងាប់មកទៀតហើយដល់ហើយដល់ហើយអូខេបាទអូខេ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 អូចំអេវ៉ាចូលមិនខ្វាងងាប់ម៉ែវ៉ៃចំបាទអើយបាទអឺអស់លេបងប្អូនសោះស្នាប់ហើយបាទអេបាទដោយសារតែខ្ញុំជាអ្នកក្លាហានបាទបាទមិនមិនខ្ញុំបាទដោយសារតែកាត្រីតបាទចែកកាត្រីតគាត់គឺជាអ្នកក្លាហានបាទអូខេបាទឲ្យចែកនេះកតោឲ្យបាទអូខេអូខេអូខេសោះថាឈឺទេឈឺទេឈឺទេដោះផងអូវ៉ាណៃបងប្អូនទាំងអស់គ្នាបាទកុំភ្លេចចុច like មួយដើម្បីលើកទឹកចិត្តចែកកាត្រីតបងប្អូនទាំងអស់គ្នាបាទអាយ៉ាមិនតយណាផងមានមនុស្សមកទៀតអាយ៉ាអូអូខេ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 បាទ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 គេរត់ចូលបាទអូខេបាទយើងបានក្របបាទឡើងលេងខ្លែបាទបានក្របហើយគឺលេងខ្លែបងប្អូនទាំងអស់គ្នាបាទខ្លាចតើអត់មានក្របទេបាទអូខេតាបាត់ហើយបាទបាទតាបាត់ហើយចុះអូរត់ទៅដល់លូអេវល់ចូលអូខេវាយបើសុវត្ថិភាពបងបងប្អូនទាំងអស់គ្នាបាទអេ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 អាមេចែកត្រីអង្គុយធ្វើអីហ្នឹងគួរជួយអាចមែនងអូខេអូម៉ែទេបាទយ៉ាមានអ្នកគេបាញ់ចែកទីណាអូខេបាទប៉ិតជាមិនស្គាល់បាទប៉ិតជាមិនស្គាល់ពេលថាងាប់មែនតើបងប្អូនទាំងអស់គ្នាបាទអូខេចែកទីទៀងកភ្លើងមួយអូខេអូខេអាយ៉ាអឺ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 ចុះអេអេមកចែកទីអើយបាទនោះយើងមិញបើសិនត្រូវគេដាក់គេតែមួយគ្រាប់ទៀតគឺថាយើងគេដឹងអាណុករបស់យើងបងប្អូនទាំងអស់គ្នាបាទបាទសងសឹកបាទសងសឹកសងសឹកបាទបងប្អូនទាំងអស់គ្នាបាទនេះគេហៅថាកំហឹងត្រូវតែសងសឹកបាទឈាមត្រូវសងដល់ឈាមងាប់ត្រូវសងដល់ងាប់អូខេបាទខ្ញុំបាក់កាភ្លើងមួយហើយបាទខ្ញុំមិនលទេបាទត្រូវតែសងសឹកខ្ញុំត្រូវបាញ់គេឲ្យយះផ្លោកអូមែនទេបាទចែកកាត្រីតមែនខ្ញុំទេបងប្អូនទាំងអស់គ្នាបាទឡាំទៀតហើយបាទអូខេបាទគឺចែកកាត្រីតបាទប្រពន្ធចង់កាពើឆារវ៉ាន់បាទគាត់ពិតជាបធប់ដែរយ៉ាណូអាយ៉ាអាយ៉ាអាយ៉ាអូណាក់អូគេពិតជាមិនស្អាតបាញ់គូទៀតបាទយេជួយទៅពេកហ្នឹងរហូតហ្នឹងឯងអាមកឃីលដបងអាវាក់មិនក៏ជួបអាពាក់អាវលើថាពួកជាសាសអានេះក៏ទៅពាក់អាវជាសាសទៀតបាទពិតជាមាននិស័យមែនតើបងតើទាំងអស់គ្នាបាទមានតែការចៃដន្យទៅទេបាទបាទឥឡូវយើងដូរបាទដូរកំភ្លើងមួយបាទនេះគឺថារះម្ដងងាប់មកពូចបងទាំងអស់គ្នាបាទអូខេអាយអាយ៉ាអូគេបាញ់គ្នាដល់មុខបាទអូខេអូខេបាញ់មុខចែកកាត្រីតមកបាទភ្លឹងតែម្ដងបងប្អូនទាំងអស់គ្នាបាទអាយ៉ាអូដល់នោះមានមួយទៀតបាទនោះមានមួយទៀតអាយ៉ាអាយ៉ាអាយ៉ូណាក់បាត់ទៅហើយហូចូលរួមសោកស្ដាយផងប្រអើយបាទឥឡូវយើងកំទាន់អាប់ថែមអាចាំមើលថាពេលគ្នាគាត់មកជួយយើងបាញ់ទៅគ្នាគាត់ទៀតគឺថារះម្ដងងាប់មកពូចហ្នឹងគេថាងាប់មកពូចតែម្ដងបាទអូខេបាទចុះគ្នាគាត់អត់ឃើញមកជួយទេបាទអើយបែរចុះដាច់មែនតើវើយ
ឈ្នះខ្លួនឯងណូណូណូបែកផ្លោកអាលីងអត់មានមកជួយអាលីងអមរងអាមានជួយសេវជួយអីអាលីងមកអីអូខេបាទឥឡូវបើថាគាត់មិនប្រហែលទេយើងមានប្រហែលបាទចុះអាពេលអត់មកជួយគ្នាវាមែនពុយអឺងាប់បាត់បាទឥឡូវគឺថាគាត់ងាប់ដោយសវត្ថិភាពទៅឲ្យបងប្អូនទាំងអស់គ្នាបាទអឺបាទពេលនោះអត់មកជួយគ្នាមែនពុយបាទឥឡូវយើងទៅមុខទៀតបងប្អូនទាំងអស់គ្នាអីយ៉ាយ៉ាមានស្នូកភ្លើងបាយខ្ញុំបាទចាអីយ៉ាហូមិនរស់ទេតបពេតកាលបាត់ហើយប្រូពេតកាលបាត់ពេតកាលម៉ាត់អូអេនៅរស់ទេអេបងប្អូនទៅរស់ទៀតថែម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 លឹកអេលេខមុខទៀតចុះ300អីយ៉ាហូកុំបាទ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 អូខេបាទយើងដាក់ឈ្មោះមួយសិនបាទมันអីទេបាទមិនអីទេបាទតបាទតបាទតប្រូអីរួមមកដល់ជុំឯងប្រូខ្ញុំធានាបាទអីយ៉ារត់មករត់មករត់មករត់ភ្លឹមវេរណៃបងប្អូនទាំងអស់គ្នាបាទអេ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 ប្រាំខៀលហើយអេអេអេបាទយើងត្រូវតែសងសឹកវគ្គនេះយកបាន2លានខៀលបងប្អូនទាំងអស់គ្នាបាទខ្ញុំយកបាន2លានខៀលបាទឡើយចែកត្រីតគាត់ទៅទៀតហើយបាទអូបាទស្គីនឡានពិតជាវេរីខប់មែនទេបងប្អូនទាំងអស់គ្នាបាទអូខេបាទឡើយចែកត្រីតគាត់ជីឡានដើម្បីទៅរកក្លោបាទក្លោបាញ់គ្នាបាទបងជីឡានលើផ្លូវស្ងាត់បងនឹកអូនពេកអាយ៉ាយ៉ាអូពីរនាក់ពីរនាក់ពីរនាក់យ៉ាគ្នាគេពីរនាក់ពីរនាក់អូបងងាប់ទាំងពីរបងអូនទាំងអស់គ្នាបាទអត់មានណាជួយណាទាត់ទេបាទស្គាល់អ្នកនាងបាទស្គាល់ចែកត្រីតទីពេលឲ្យបងអូនទាំងអស់គ្នាបាទចែកត្រីតគឺថាបុកម្ដងងាប់ទាំងពីរបងអូនទាំងអស់គ្នាបាទអានេះទៅបីម៉ែក្មេកអោក្មេកចដូនចតាពេទេវតាទៀតក៏ជួយមិនទាន់ដែរបលាន់មកលឿនដូចនេះនោះបាទទៅមុខទៀតហើយបងប្អូនទាំងអស់គ្នាចែកត្រីតជន់ឡានងាងងោងទៅម្ដងបាទអូខេអាយ៉ាអូបាទពិតជាថ្លើមធំមែនទែនបាទជិតបាញ់ឡានចែកត្រីតផងបាទទើបតែធ្វើបងលោះភុកងាប់ភ្លឹងមកអូងាប់ដោយសវត្ថិភាពបាទហាក់លោឡានលឹបតែម្ដងបាទអូចែកត្រីតចែធ្ងន់ធ្ងន់បាទចែកត្រីតស្គមសាតែយោកតុយបាទកតុយធ្ងន់ពេកបាទអូខេបាទអូបាទអូអូបាទមានសញ្ញាកភ្លឹងបាញ់យើងផងបងអូនទាំងអស់នេះបាទមានសញ្ញាកភ្លើងបាញ់មកយើងបាទបាទមិនអីទេបាទមិនអីទេបាទរមមុខរមមុខរមមុខរមផ្លោឲ្យឃើញបាទអូខេអូខេអូខេអាយ៉ាអាយ៉ារត់លឿនមែនបាទអូខេនៅឈៀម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 អេវ៉ាល់យោអូខេឃើញហើយឃើញហើយបាទខ្ញុំឃើញហើយបងអូនទាំងអស់គ្នាបាទឃើញហើយអូខេបាទឲ្យតាងាកមុខចោលមកប៉ាំងផ្លឹងហើយពេលរើប្រសម្បានេះវិញបាទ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 អញតាបាទអីណៃណៃអូអត់ងាប់អាលីងបាទអត់ងាប់អាលីងបាទអត់ងាប់អាលីងបាទអូបាទប៉ិតជាខ្លាំងមែនទែនបាទមិញមិញបើសិនជាខាផាយងាប់បងអូនទាំងអស់នេះបាទប៉ិនអេដាក់បយូអឹមនៅមិនងាប់ចុះចុះតែមិនរាប់ខាបាទបាទពេលប្រហែលជាមានយន្តការពារបាទអាយ៉ាអូមានអ្នកជីឡានមកពីរអ្នកបងអូនទាំងអស់គ្នាបាទមានអ្នកជីឡានមកបាទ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 អូខេបាទសុទ្ធតែចំណៃយើងបងអូនទាំងអស់គ្នាបាទអាប់មួយមិញយកមកឆ្កោសុបបាទអីយ៉ាអូខេអូខេនោះឈៀមទីមើលប្រូនោះឈៀមទីមើលនោះឈៀមទីមើលសុំដាក់ក្បាលមើលប្រូណឹងឯងប្រូណឹងឯងមើលសុំបាញ់ក្បាលទីមើលបាញ់ផងទៀតប្រូផ្លឹងឯងម្ដងបាទអូខេបាទសອບពុញឲ្យទៀតទុកឲ្យទៀតតបផ្លាប់អត់ងាប់អាលីងបាទអូខេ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 បាទអូខេពុតផ្លាប់អូអូខេអូខេអូខេណឹងឯងក្បាលក្បាលក្បាលអឺ
ឆាប់បដ້ອຍបងប្អូនអើយបាទងាប់យើងវិញនេះហេបាទចែកត្រីអើយបាទបាទអឺម្ដងនេះរមន់យកមកឆ្ងោតស៊ីម៉ាទេបងប្អូន